ពិតព្រះសមតិទេសត្វថ្លៃដ៏ប្រសើរអើយព្រះស្រីវេស្សន្តរមិនខិតទៅដោយគន្លងប្រវេណីព្រះអង្គឡើយដេចទ្រង់ហ៊ានយកដំរីរត់នាងគុលបច្ច័យនិកេតប្រទានឲ្យដល់ព្រាហ្មណ៍នៃនគរផ្សេងដំរីរត់នាងគុលមហាប្រសើរនេះតែងចម្រើនសិរីសួស្តីអ្នកស្រីភិរិយផងទាំងពួងសូមព្រះអង្គទ្រង់ព្រះតម្រិះតាមពាក្យអ្នកស្រីភិរិយនិរទេសព្រះរាជឱរសរបស់ព្រះអង្គឲ្យទៅនៅឯភ្នំគិរីវង្គតបរិពតភ្លាមទៅនិរទេសទៅនិរទេសទៅបាទស្រីសញ្ជ័យ